一般這對手，純屬比滲透。與身邊來到適當時候，相反方向去守，浸於水底一塊石頭。如在惡鬥，每次出手，誰又笑於最後？沿路過圍牆會突然撞破，從前那套路被我解鎖。逆轉的現場推下如錯我，像盡頭又折返當初。迷惑過，謎題會逐條道破，逆襲開始了，沒法可以停住我。沒困咗思想飛出天際再激墮，為了想清楚尋一個結果。Voi sự lỡ mật squat luôn ai chân nào thế? Biết đang thảo đọ bị liệt chụp bóng sờ bàn chân nè. Kết thúc chấm đọc bị liệt chụp rồi từ lúc men tí, nơi hạt đó men cầm bờ trắng này, chấm mặt đâm toàn từ sọ hái. Hiện tại có từng pram, chưa ông thời đạiประเทศนี้thuộc vềประเทศฮาร์ดตุ่มน้องมีตุ่มน้องตีขนมการได้สำคัญปีนี้คือเราปีนี้ที่ได้ขึ้นชับเอา OCTB 1 SDU เช่นปฏิบัติการพริมเติงClear កុងតឺន័រនេះជួលប៉ុណ្ណាហើយមិនច្បាស់ទេ ក្រុមហ៊ុនណាជាអ្នកជួល ស្អែកព្រឹកពួកលោកទៅសួរនៅក្រុមហ៊ុនទៅ អស់ហើយអរគុណណា យ៉ាងម៉េច កុំសៀវនៅក្នុងកុងតឺន័រនៅក្តៅពួកគេទើបតែចេញទៅទេ មិននឹងអាចទៅតែងតែចេញបានមុនមួយជំហាន បងស្រីឡើងដល់$400ហើយពួកយើងលក់តម្លៃ21ឥឡូវពួកយើងខាតជាង50,000 លាន អញ្ចឹងថៃកាចាស់នឹងលោកឡញ៉ាំបាយល្ងាចទៅរកមិត្តធនាគាររបស់ឯងក្រែងមានដំណោះស្រាយ ខ្ញុំដឹងហើយ Speaker Carter ប្រធានបកប្រឆាំងប្រទេស Hador ទ្វីបអាហ្វ្រិកត្រូវបានគេលួចធ្វើឃាតប៉ូលីសប្រាប់ថារឿងក្តីនេះនៅធ្វើការស៊ើបអង្កេតដោយក្រុម OCTB បងស្រីធនាគារមិនអោយលុយពួកយើងទេតើកែច័ន្ទនឹងលោកឡមិនលើកទូរស័ព្ទពួកគេចង់គេចវេះច្បាស់ណាស់ បើលើកនេះអាចរួចខ្លួនយើងនឹងជំរះបញ្ជីជាមួយពួកគេធ្វើយ៉ាងម៉េចទៅឃាតករទាំង5ដែលលួចធ្វើឃាតលោក Speaker Carter គួរតែជាថ្វីដៃរបស់បកតែមួយបងស្រី អ្នកជំនាញថាជនសង្ស័យប្លន់ឡានដឹកសភាវុធដើម្បីយកសហុយធ្វើដំណើរកិច្ចខ្លួនអាចទៅរួចព្រោះក្រុមប្រឆាំងនៅក្នុងប្រទេសកំពុងតែកាន់អំណាចពួកគេមិនអាចទៅវិញនោះទេដូច្នេះពួកគេត្រូវការលុយដើម្បីគេចទៅកន្លែងផ្សេងទៀត ខាងប៉ូលីសបញ្ជាក់ថាបើមានអ្នកបានឃើញឬមានតម្រុយតាក់ទងនឹងរឿងក្តីសូមទំនាក់ទំនងមកជាបន្ទាន់ បងស្រីកំពុងគិតអីមែនទេ ឯងនៅចាំទេអតីតរដ្ឋមន្ត្រីហេរ៉ាញ់វត្ថុនៅប្រទេសហាដឺគឺជាបាខាម ចាំបានគេថាបើរាប់ទាំងទ្រព្យសម្បត្តិដែលលាក់ទុកគេនឹងជាប់ក្នុងបញ្ជីឈ្មោះជាស្ថិរលើលោកគេរស់នៅហុងកុងមែនតែមិនស្គាល់ពួកយើងទេបើគេស្គាល់ពួកយើងក៏មិនពិបាកដែរ តើឯងដឹងពីទំនាក់ទំនងគេរវាងស្ថាបនិកមូលនិធិទ្រព្យសម្បត្តិបញ្ញាគូរ៉ូកូដែលជាលោកប្រាននៅហុងកុងដែរទេ ខ្ញុំបានឮថាពួកគេជាសត្រូវនឹងគ្នា ពេលលោកប្រានទៅធ្វើជំនួយនៅហាដឺបានក្បត់នឹងលោកបាខាមគ្រួសារគេទាំងមូលត្រូវពួកឃាតករស៊ីឈ្នួលសម្លាប់ ចឹងជាគំនុំធំធេងណា ដូច្នេះក្រោយមកហុងកុងគេរកឱកាសសងសឹករហូតគេជួលឃាតករមកពីវៀតណាមនិងអ៊ីតាលីតែបរាជ័យទាំងពីរលើក សន្តិសុខលោកប្រោនយាមកាមតឹងរឹងណាស់ម្យ៉ាងគេកម្រចេញក្រៅចង់សម្លាប់គេមិនមែនជាការងារទេនេះបងចង់ជួលពួកគេ
ជួយសងសឹកឲ្យលោកបាខាំ តាមសមត្ថភាពពួកគេងាយនឹងសម្លាប់លោក Brown បានណាបាខាំមិនមែនមិត្តអតីតរដ្ឋាភិបាលប្រទេស Harder តែយើងជាមិត្តបងជឿថាអាចតាក់ទងពួកគេ អញ្ចឹងបើយើងអាចជួយបាខាំឲ្យសងសឹកបាននោះ ពួកយើងនឹងមិនត្រូវខាតលុយហើយថែមទាំងចំណេញបានលុយទៀត លុយមិនមែនជាបញ្ហា ខ្ញុំតាក់ទងមេបញ្ជាការ Rosa ដោយផ្ទាល់ មានមិត្តពិសេសនៅក្នុងពេលពិសេសគឺជាការល្អណាស់ ពិតណា យ៉ាងម៉េចហើយបងស្រី មេបញ្ជាការ Rosa ថាគេនឹងហៅកងអង្គរៈតាមផ្កាយរណបនៅយប់នេះ Yes មានការបាញ់បោះមួយកើតឡើងនៅភូមិសានធានស៊ួយដំណឹងបឋមផ្ដល់ដោយប៉ូលីសរកឃើញសពបរិសុទ្ធជនបរទេស3នាក់និងសង្ស័យ2នាក់ទៀតកំពុងរត់គេញ OCTB កំពុងធ្វើការស៊ើបអង្កេតយ៉ាងស្វិតស្វាញ មើលទៅកងអង្គរៈមានបញ្ហាហើយឆាប់ទៅភូមិនោះមើលភ្លាមទៅ ដឹងហើយ ខ្ញុំបានសួរមិត្តខាងសារព័ត៌មានពួកគេបានដំណឹងមកពីប៉ូលីសថាកងអង្គរៈមានចំនួនផ្ទៃក្នុងស្លាប់អស់3នាក់នៅរស់តែ2នាក់ទេ ចេះដណ្ដំម្លឹងផង ប៉ូលីសកំពុងតែសម្អាតលោកបង្គន់ខ្ញុំថាមិនយូរទេប៉ូលីសនឹងរកឃើញ2នាក់ទៀត បងនឹងតាក់ទងទៅមេបញ្ជាការ Rosa យើងត្រូវរកពួកគេឲ្យឃើញមុនប៉ូលីស ពួកយើងមិនមែនជាអ្នកហាត់ដរទេឲ្យពួកយើងទៅ ថយទៅមិនអីទេអូខេមិនអីទេពួកលោកចង់ទៅខ្ញុំយល់អរគុណសម្រាប់សេវាកម្មល្អណាស់អាចទៅបានហើយចង់ក្បត់ជើងឯង ខ្ញុំជាប្អូនស្រីអ្នកស្រីហួរ មេបញ្ជាការ Rosa បានប្រាប់ហើយ តាមខ្ញុំមកបងស្រីខ្ញុំបាននាំអង្គរៈ2នាក់ទៀតទៅវិឡាពួកយើងនៅ Fanling នេះជាឱកាសពួកយើងហើយមេបញ្ជាការ Rosa ប្រហែលប្រាប់ពីសំណើពួកយើងហើយពួកយើងនឹងផ្ដល់ឲ្យលោកគ្រប់យ៉ាង យើងត្រូវការឡានមួយគ្រឿងរូបិយប័ណ្ណវត្ថុយើងនឹងប្រើប្រាស់ឡាននេះតាមដានគេគ្រប់សកម្មភាពនិងទម្លាប់ប្រចាំថ្ងៃរបស់គេយើងនឹងប្រមូលព័ត៌មាននិងផែនការទាំងអស់របស់គេ លោកបានហើយ ខ្ញុំថាប៉ុណ្ណឹងវាគ្រប់គ្រាន់ ឡោះ ពួកយើង PTU ក្រុមកម្លាំងពិសេសនិងសេវាផ្លូវអាកាសរបស់រដ្ឋតាមរក3ថ្ងៃហើយរកបានតែសម្បកមីកំប៉ុងនិងបង់រំរបួសចុងក្រោយចាប់បានជនអន្តោប្រវេសន៍ខុសច្បាប់2នាក់ប៉ុណ្ណោះក្រុមពួកលោកសំណាងហើយចាប់បាន2នាក់ក្រុមខ្ញុំដើររុករកព្រៃ3ថ្ងៃអ្វីក៏រកមិនបាន ខ្ញុំនឹងស្នើសុំលោកមកឲ្យបន្ថែមកម្លាំងជំនួយដល់ការស្វែងរក ឬមួយក៏ពួកគេមិនដើរតាមភ្នំទេដឹង ខាងអូតូនិយមថាមានព្យុះទីហ្វុងឡើងភ្នំជាការគ្រោះថ្នាក់ណាស់ បើខ្លាចហត់ចាំដល់គេធ្វើហើយចាំទៅធ្វើទៅ បើខ្លាចហត់មិនមែនឡើងភ្នំឲ្យ3ថ្ងៃពួកនាងដើរត្រឹមតែជើងភ្នំទេ អញ្ចឹងដូរគ្នាទៅអ្នកជំនាញថាគេជាពួកដែនដីថ្មីខាងជើង អញ្ចឹងល្អណាស់ពួកលោកជល់អារម្មណ៍ក្នុងព្រៃបែបណាទៅខ្លាចត្រូវគេលបបាញ់គ្រប់ពេល បានន័យថាម៉េចពួកយើងឡើងភ្នំមិនគ្រោះថ្នាក់ទេគិតថាពួកយើងឡើងភ្នំដើម្បីកំសាន្តណាពួកយើងក៏អាចជួបឃាតករគ្រប់ពេលដែរនិយាយឲ្យស្គាល់ខ្ពស់ទៀតផងចង់ថាខ្ញុំបង្រៀនកូនចៅមិនល្អ ឆ្លោះឆ្អែតហើយនៅថាកូនក្រុមទៅប្រកែកគ្នាចុះមេក្រុមប្រកែកអីដែរ សុំទោសលោកសិន ខ្ញុំនឹងថាពី3ថ្ងៃនេះគ្រប់គ្នាពិបាកហេតុនេះហើយ
ត្រូវតែលើកទឹកចិត្តដល់អ្នកទាំងអស់គ្នាដែលអង្គុយទល់មុខគ្នាមិនមែនប្រឹងប្រកែកគ្នាទេ ខ្ញុំដឹងថាប្រតិបត្តិការនេះគ្រោះថ្នាក់ខ្លាំងតែឃាតករនៅខាងក្រៅចុះប្រជាជនហុងកុងជាង7លានអ្នកមិនគ្រោះថ្នាក់ទេហ៎ពួកគេគ្មានកំភ្លើងមិនទទួលបានការវឹកហាត់គួរតែរកវិធីចាប់ឃាតករមិនមែនមកអង្គុយប្រកែកគ្នាអញ្ចឹងទេ ខ្ញុំយល់ហើយលោកសិនសុំទោស សុំទោស ហេតុអីបានជាចង់ឈប់ មេបញ្ជាការរូសាបានបាត់ខ្លួនហើយនេះជាការសង្ស័យណាស់ ពួកយើងក៏តាក់ទងគេមិនបានដែរ យើងមិនជឿអ្នកក្រៅទេពួកយើងត្រូវតែឈប់ពីការងារនេះ ឈប់សិនបេសកកម្មនេះបញ្ជាដល់លោកបាខាម យើងធ្វើមិនដឹងថាអ្នកស្រីមិនកុហក ខ្ញុំអាចនាំពួកលោកទៅជួបលោកបាខាមបាន អូខេ លោកមក CCB មានព័ត៌មានអីខ្លះទេកុំទាន់អានទស្សនា CCB រកបានព័ត៌មានមួយចំនួនតាក់ទងនឹង Hardor តែមិនដឹងថាបានផលឬអត់ មានគូសំជើងអត់ដែរ អញ្ចឹងទើបត្រូវពី3ឆ្នាំនេះ CCB បានដាក់ការស៊ើបអង្កេតអ្នកស្រីហួរពួកគេត្រូវការព័ត៌មានលាងលុយនិងដំណើរទីផ្សារភាគហ៊ុនពួកគេរកឃើញថាអ្នកស្រីហួរនៅថ្ងៃទី12ខែនេះគាត់បានទូរស័ព្ទទៅខាង Hardor និងប្រទេសជិតខាងជាច្រើនដង ឥឡូវនៅ Hardor កំពុងតែវឹកវរអ្នកស្រីហួរបែរជាតាក់ទងជាមួយនឹងពួកគេទៀត ដើមខែខ្ញុំបានទៅរកគាត់ប្រាប់ថាមិនបានតាក់ទងនឹងពួកគេទេតែឥឡូវបែរជាតាក់ទង ចង់ដឹងច្បាស់មែនតែទៅសួរទើបបាន សួស្តីអ្នកស្រីហួរ លោកសិនលោកនិកអ្វីបណ្ដាលឲ្យលោកមកទីនេះទៀតហើយអញ្ជើញអង្គុយ ពួកយើងត្រូវការជំនួយពីអ្នកស្រីដើម្បីស៊ើបប្តីកងអង្គរៈ Hardor ក្រែងខ្ញុំប្រាប់លោកសិនអស់ហើយតើនៅមកសួរទៀត លើកមុនអ្នកស្រីថាខានតាក់ទងអ្នកនៅ Hardor យូរហើយមិនអញ្ចឹងហ៎ ពិតមែន តែពួកយើងរកឃើញថានៅថ្ងៃទី12ខែនេះអ្នកស្រីបានទូរស័ព្ទទៅគេច្រើនដងណាស់ អូថ្ងៃទី10នៃខែនេះលោកឡនៅសមាគមអចលនទ្រព្យអញ្ជើញខ្ញុំញ៉ាំអាហារពេលល្ងាចពួកលោកក៏ស្គាល់គាត់ដែរមិនអញ្ចឹងទេ នៅហុងកុងអ្នកណាមិនស្គាល់គាត់នោះ ចៃដន្យថ្ងៃនោះគាត់ប្រាប់ថាតំណែងផ្លូវអាកាសមួយចំនួនចង់ឈប់នៅ Hardor ផ្ទៃជើងហោះហើរគាត់និយាយទៅហើយខ្ញុំច្បាស់ជាត្រូវជួយដូច្នេះទើបខ្ញុំទូរស័ព្ទទៅតែដោយសារខ្ញុំខំតាក់ទងពួកគេយូរហើយមានបពប្រឆាំងមន្ត្រីខ្ញុំស្គាល់ក៏បដូរឋានៈតួនាទីខ្ញុំទូរស័ព្ទទៅរកមនុស្សជាច្រើនតែជួយអ្វីមិនបាន មែនទេអញ្ចឹងអាចសុំការបញ្ជាក់ពីលោកឡោបានដែរទេ ខ្ញុំថាលោកមិនគួរទៅរំខានគាត់ទេ ហេតុអីទៅអ្នកស្រីខ្លាចគាត់មិនសហការឬមួយក៏ខ្លាចគាត់មិននិយាយដូចអ្នកស្រី គាត់រវល់ណាស់ខ្ញុំខ្លាចតែគាត់គ្មានពេលជួបពួកលោកទេចង់ឲ្យគាត់បញ្ជាក់មែនទេខ្ញុំជួយទូរស័ព្ទទៅគាត់ឲ្យចុះលោកឡសុំទោសផងដែលទូរស័ព្ទរំខានមានប៉ូលីស2នាក់មករកខ្ញុំនិងចង់សួរលោកប្រមាណសំណួរ សួស្តីលោកឡោខ្ញុំជាអធិការជាន់ខ្ពស់ស៊ូចុងសិនគាត់ជាដៃគូខ្ញុំសិនវុយលីពួកយើងចង់សួរថាថ្ងៃ10ខែនេះលោកហើយអ្នកស្រីហួរតែញ៉ាំអាហារពេលល្ងាចមែនទេ ត្រូវហើយអ្នកស្រីហួរក៏មកដែរ ចុះតាមមានសម្បត្តិឲ្យអ្នកស្រីហួរជួយតាក់ទងអ្នកនៅ Hardor ឲ្យជួយដោះស្រាយបញ្ហារកស៊ីលោកទី ខ្ញុំរកស៊ីច្រើនឆ្នាំមកហើយកម្រសុំឲ្យគេជួយខ្លាំងណាស់តែលើកនេះជាករណីលើកលែងនិយាយដល់រឿងនេះខ្ញុំមិនទាន់អរគុណអ្នកស្រីហួរផង លោកឡកុំគួរសមអីលើកនេះមិនអាចជួយលោកបានខ្ញុំក៏ចង់សុំទោសដែរលោកប៉ូលីសទាំងពីរមានសំណួរអីចង់សួរទៀតទេ គ្មានទេអរគុណលោកឡោ ពួកខ្ញុំគឺជាពលរដ្ឋល្អមិនដែលមិនសហការនឹងប៉ូលីសនោះទេដូច្នេះហើយសូមកុំចាត់ទុកខ្ញុំជាជនសង្ស័យអី សុំទោសអ្នកស្រីហួររំខានអ្នកស្រីហើយ អរគុណ ហើយ ជឿគាត់ទេ
លោកឡជាមនុស្សដែលគួរឲ្យគោរពគាត់មិនកុហកទេលោកគិតបែបណា មើលទៅចម្លើយមិនដូចចាំដាក់មកគ្នាទេ កុំបើកតែចិត្តគេពីចំណាំស្លាកលេខឡានឲ្យច្បាស់ លោកនេះប្រកែមែនអាចមើលដឹងថាអ្នកស្រីហួរចេញពីផ្ទះ រូបចម្លាក់នៅក្នុងឡានកាន់លំពេងគឺអូថូស្ដេចនៃសង្គ្រាមពីដំណើរជនជាតិហាន់ដូវាតំណាងឲ្យអភិជនភាពធម្មតាប្រជាអំណាចជនដល់បុគ្គលមានអំណាច លោកត្រាស់តែគាត់មានមិត្តដែលសិក្សាពីវប្បធម៌ជាតិហាដូមិនអញ្ចឹងវាគួរតែជាអំណោយសម្រាប់បុគ្គលល្បីជនជាតិហាដូ ហុងកុងមិនសូវមានអ្នកចាប់អារម្មណ៍វប្បធម៌ជនជាតិហាដូទេមែនហើយគឺលោកនេះនឹងឯងចំណឹងថាលោកម្ចាស់កងនិងលោកពុជាស្ដេចនៃសង្គ្រាមនៃប្រពៃណីចិនខ្ញុំមិនដឹងច្រើនដូចជាឯងទេក្នុងសៀវភៅបានសរសេរថាជនជាតិហាន់ដូរូបចម្លាក់នេះគឺពិតជាមានតម្លៃណាស់ គាត់ទុកចម្លាក់មានតម្លៃនៅក្នុងឡានច្បាស់ជាសម្រាប់អ្នកណាម្នាក់ ទើបខ្ញុំគិតថាពេលដល់ពួកជើងចាច់ចេញគាត់នឹងជួបជនជាតិហាន់ដូម្នាក់នោះ លោកសិនលោកនិកមានឡានបើកមកកាត់បាំងផ្លូវពួកយើងឥឡូវបាត់ដានអ្នកស្រីហួរបាត់ទៅហើយ ជួនដំណឹងទៅខាងល្បាតចរាចរណ៍ឆែកកាមេរ៉ាសុវត្ថិភាពដើម្បីចាំទីតាំង ទទួលបានជប់សិនខ្ញុំត្រូវការពិនិត្យ អំណោយសម្រាប់លោកបាខាំ អោះចាអរគុណអ្នកស្រីហួរ ខ្ញុំសូមណែនាំអ៊ីថូនិងខាលូ Well deserved. Well deserved. Finish the mission. មានមជ្ឈការរសា ស្ដាប់ឲ្យច្បាស់ណាស់ដូរផែនការ មានន័យការឡើងទៅ រដ្ឋាភិបាលថ្មីសន្យាដោះលែងពួកយើងនិងក្រុមគ្រួសារពួកយើងឲ្យរួចផុតពីទុក្ខ ចង់ឲ្យពួកជើងធ្វើយ៉ាងម៉េច សម្រាប់បាខាំ សម្រាប់បាខាំឯង ស្ដេចឡានហើយជំនួយ ទទួលបាន ប៉ូលីស ยุดตะย้อย Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
Hồ Sư Dinh Hồ Sư Dinh យ៉ាងម៉េចហើយ ហើយលោកនាងលោកយិនពលលោកម្នាក់ទេខ្ញុំស្មានថាបានជួបគ្នានៅនេះ មាត់ស្អុយ មាត់ស្អុយ ដឹងខ្លួនភ្លាមបានសម្ដីភ្លាមតែម្ដងហើយមិនហើយម្ដងនេះទាំងអស់គ្នាធ្វើការបានល្អណាស់សិននឹងនិចត្រូវសរសើរច្រើនដងហើយតែលើកនេះខ្ញុំចង់សរសើរទៅស្ដេចឡាននិងសួយយាន ស្ដេចឡានបានតែហៅកម្លាំងជំនួយគេមិនបានវាយជាមួយឃាតករហើយមានត្រូវរបួសខ្លាំងឯណា នៅជាងចឹងគឺមិនត្រូវទេកុំតែបានស្ដេចឡាននឹងក្រុមកម្លាំងពិសេសមិនទាន់មិនចឹងទេពួកយើងនឹងchếtរយ ច្បាស់ហើយនៅ ធម្មតាហូស៊ូយៀនមាត់ប៉ប៉ោចច្រើនមិនស្មានថាលើកនេះក្លាហានចូលវាយគ្នាសោះ លើកនេះគួរឲ្យសរសើរពិតមែនលើកមុនត្រូវឃាតករវាយឲ្យរបួសម្ដងគិតថាគេអាចនឹងរៀងចាលមិនស្មានតែក្លាហានលើសដើម ខ្ញុំក៏ខ្លាចដែរតែជីវិតជាច្រើនអ្នកកំពុងរងគ្រោះខ្ញុំមិនអាចរីកថយបានទេ រឿងក្តីលើកនេះបិទបានយ៉ាងល្អអ្នកស្រីហួរកំពុងមានបញ្ហាខាតលុយអស់ច្រើនដែលកលុកផ្សារហ៊ុនខុសច្បាប់ធ្វើឲ្យមមីហ៊ានលេងភ្លើងហើយនាងក៏មិនដែលគិតទេថាអាចនឹងមានទោសពីបទសម្លាប់មនុស្ស ក្លុកផ្សារហ៊ុនខុសច្បាប់និងទោសសម្លាប់មនុស្សមើលទៅជាប់គុកបន្តិចនោះទេ ចាំចេញពីពេទ្យខ្ញុំជើញពួកឯងញ៉ាំសាច់គោអាំងជាប់ខ្លាញ់ឲ្យឆ្ងាញ់ម្ដង លោកមកជាសាច់គោអាំងលាយសាច់ជ្រូកទៀតហើយមែនទេ សាច់គោលាយជ្រូកស្អីគឺជាសាច់គោអាំងវ៉ាក់ឃ្យូ អូ ហេសូល ដើរលឿនថ្នាក់នេះប្រហែលមិនឈឺទេ គ្រាន់តែជារបួសសើស្បែក ថ្ងៃនេះឡើងតឡាការមិនច្បាច់មកក៏បានដែរ ពូហ្វូនៅចុងសានគាត់បញ្ញាប់មកពេទ្យអូនចេញពីតឡាការមកទីនេះក៏ដោយចែកដនដែរ ចុះផ្លែឈើទាំងអស់នេះចែកដនចូលទិញនៅផ្សារដែរមែនទេ គឺទិញដោយចែកដនពេលដើរកាត់តូបលក់ផ្លែឈើ អូមានអារម្មណ៍ដូចរកម្មភ្នែកមិនទេ ហើយញ៉ាំផ្លែ barbecue ទៅជំនួយដល់ភ្នែក មានទឹកចិត្តណាស់ណោះ លោកសិនចាំខ្ញុំយកទៅលាងឲ្យបើចង់ញ៉ាំអីខ្ញុំទៅទិញឲ្យ ទិញតែបាយសម្លកកូនិងពងទាជៀនឲ្យគេទៅគឺបានហើយ មិនបាច់ទេឆ្អាតចិត្តហើយ លោកសិននៅជាន់ក្រោមមានលក់របស់របរច្រើនណាស់ក្រូចនេះផ្អែមឆ្ងាញ់ចាំខ្ញុំបោះឲ្យ អូមានតែអាស្រ័យទេដែលខ្វល់ពីខ្ញុំបំផុតហើយយ៉ាអាស្រ័យទិញរបស់មកឲ្យខ្ញុំច្រើនដល់ហើយ អាយ៉ាតែមិនដឹងថាទិញមកត្រូវអត់មិនដឹងថាលោកស្លៀកខោក្នុងទំហំអីទើបទិញទំហំកណ្ដាលមកឲ្យ នា លោ ង ក ទិញ ទៅ ខោក្នុងឲ្យខ្ញុំទៀតដែរមិនអីទេខ្ញុំនៅតែប្រហែលថ្ងៃតា នឹងកំបិតកោដែរ ចុះឯណាគ្រីមកោពុកមាត់ ត្រូវការចាំបាច់ដែរទេ បើគ្មានគ្រីមកាត់ទៅមិនស្រួលជាងហ៎ ខ្ញុំមិនសូវដឹង លើកក្រោយទិញម៉ាស៊ីនកោមកផង ម៉ាស៊ីនកោថ្លៃណាស់លោកនៅតែប្រហែលថ្ងៃអានេះថ្លៃតែ$12ទេ ណាស់ហើយចុះអស់ប្រហែលខ្ញុំឲ្យលុយវិញ មិនអីទេមកខ្ញុំយកផ្លែឈើទៅលាងឲ្យលោក ហើយមិនបាច់លៀងទេខ្ញុំចូលចិត្តញ៉ាំទាំងនៅថ្នាំអញ្ចឹង លោកបាខំត្រូវបានគេធ្វើឃាតប៉ូលីសថាឃាតករទាំងពីរនាក់បានចូលទៅ ហើយយ៉ានិយាយថាមកជួយតែភ្នែកដកមិនរួចពីទូរទស្សន៍នៅវើកមួយនឹងហើយមិនបាច់បានជួយធ្វើស្អីទេយ៉ាងម៉េច ឃាតករទាំងពីរត្រូវបានបាញ់ស្លាប់ខណៈពេលប្រយុទ្ធនឹងប៉ូលីសកំពុងស៊ើបបន្ថែមពីរឿងក្តីឃាតកម្ម គឺជាអាសិន អីក្រែងនោះជាគេមានរបួសក៏មានទៅតាមទំនាក់ទំនងពេលនេះមានអីតាក់ទងពួកយើង មិនតាក់ទងនឹងពួកយើងមែនតែប្រកាសទេថាមិនតាក់ទងនឹងកូនស្រីយើងនោះពួកគេណាទើបរៀបការរួចក៏ចែកផ្លូវគ្នាអារម្មណ៍នេះវាឈឺចាប់ខ្លាំងណាស់អូនដឹងទេ ខ្ញុំដឹងថាបងចង់ឲ្យពួកគេទាំងពីរត្រូវរើគ្នាវិញបើចង់យ៉ាងហ្នឹងទៅនិយាយជាមួយកូនខ្លួនឯងទៅ បើសិនជាបងជាមនុស្សស្រីបងទៅនិយាយជាមួយគេយូរហើយរឿងនេះសំតែមនុស្សស្រីជាអ្នកនិយាយបងគឺជាមនុស្សប្រុសនិយាយមិនត្រូវទេអូនទៅនិយាយទៅទុកឲ្យបងជាអ្នករៀបចំចាំបងយកខ្នើយទៅដាក់ក្នុងបន្ទប់នេះជាខ្នើយកូនស្រីយើងអូនយកទៅឲ្យកូនទៅឲ្យឆាប់ឡើងទៅ ចលមក អេនីងកូនរើអីវ៉ាន់រួចហើយយ៉ែប៉ាកូនណាធ្វើការមួយយឺតភ្នែកមើលតែទូរទស្សន៍អេកូនស្រីនេះជាខ្នែកដែលកូនត្រូវការ អរគុណមានអីក៏និយាយមកចៅ គឺពេលដែលប៉ាកូនមើលទូរទស្សន៍បានឃើញប៉ូលីសម្នាក់ត្រូវរបួសរូបរាងស្តៀងនឹងអាសិនណាអេប្រហែលជាគាត់មើលច្រឡំហើយតើកូនមានដំណឹងអ្វីឬអត់ មិត្តរួមការងារកូនប្រាប់កូនហើយ ហាអេមិនអាចទេនេះកូនមិនទូរស័ព្ទទៅសួរនាំគេខ្លះទេហ៎ មិនតែខ្វាយខ្វល់រឿងគេ ក៏ត្រូវដែរគេមានរបួសច្បាស់ជាត្រូវការសម្រាក
កូនចង់និយាយថារឿងរបស់គេក៏មកសួរនាំកូន ហើយយ៉ាកូនចង់ថាម៉ាក់នេះជាមនុស្សចេះដឹងរឿងគេហ៎ កូនប្រមាថច្រើនដងបំផុតហើយថាកូននឹងអាសិនគ្មានអីតាក់ទងគ្នាទេ គ្មានអីក៏ល្អហើយពេលប៉ាម៉ាក់ចេញក្រៅកុំលួចទូរស័ព្ទទៅគេឲ្យសោះ រកតាស៊ីមិនទាន់បានទេអញ្ចឹងចាំបងជួយហៅឡានឲ្យអូនចុះបើចង់អូនប្រយ័ត្នណាតើពួកយើងទៅជប់លៀងដែរទេហើយអូនជាអ្នកសម្រេចទៅឡដល់ផ្ទះទូរស័ព្ទប្រាប់បងណា ថែរក្សាសុខភាពផង អរគុណខ្ញុំមិនអីទេធម្មតាពេកទីដឹងខ្ញុំមិនអីទេតើមកសួរសុខទុក្ខខ្ញុំឬអត់បែបនេះត្រង់ពេកហើយអរគុណដែលបារម្ភគ្រាន់តែជារបួសសើស្បែកខ្ញុំមិនអីទេប៉ុន្តែលោកធ្វើអីនឹង ឃើញលោកញញឹមមានក្តីសោកពេកប្រហែលជាបានសារពីអវិញហើយមែនទេ មិនបានជាលោកដឹង ព្រោះថាខ្ញុំក៏បានដែរមិនមែនតែខ្ញុំទេហូស៊ូជិនប្រាប់ថាគេក៏បានដែរហើយឃ្លីដូចគ្នាទៀត នេះនាងផ្ញើឲ្យគ្រប់គ្នា យល់ថាជាអ្នកស្គាល់គ្នាមិនចង់ឲ្យគិតច្រើនទើបខ្ញុំប្រាប់ អរគុណដែលបានប្រាប់លោកក៏ដឹងដែរថាវិញខ្វាយខ្វល់ពីមិត្តរួមការងារប៉ុណ្ណា សន្សំកុំបំបោលក្រែងមិនដល់ដោយប្រាថ្នាខ្ញុំជឿថាលោកនឹងអាចយកបេះដូងនាងបានមកវិញ ទុកចិត្តចោខ្ញុំគ្មានកូនចិត្តចង់បោះបង់ម្ដងទេ ក្តីសង្ឃឹមនៅតែមាន ត្រឹមរយៈពេល1ខែក៏កើតមានក្រុមប្រឆាំងទី3នៅប្រទេសហាដឺមិនដល់15ថ្ងៃផងមេដឹកនាំសាស៊ីបានប្រឆាំងនឹងរដ្ឋាភិបាលថ្មីក្នុងទម្រង់ជាបកប្រឆាំង 處也有你記憶思意，仍然未習慣到身邊空了，每日行着尋滿路線，是我親手的將戒指毀掉了。 អ្នកនាងចង់ញ៉ាំអីខ្ចប់ចូលតម្លៃ 10% ខ្ញុំចង់ញ៉ាំនៅទីនេះ បងហ៎ ថ្ងៃនេះមានអីញ៉ាំខ្លះ មន់ឆាបសិតចំបើង ម្ហូបអីមិនដាល់លឺ គឺឆាបសិតចំបើងសាច់មន់ឃើញតែម្នាក់ឯង free ទឹកស៊ុបឲ្យមួយចាន បាទអរគុណ លោកសិន ខ្ញុំចង់បានសាឡាត់សេសាមកដុតគ្រឿងទេសនៅដុតឈីនិងបង្អែមស្វាយ 一聲不了，通通不再重要，留下我最多苦笑。អីអាវិញ ចា សង្ឃឹមថានាងមិនប្រកាន់តិចចោះពេលខ្លាំងត្រូវបង្ហាញរបាយការណ៍នាងទៅចៅក្រមក្នុងតុលាការដូច្នេះពាក្យពេចន៍ត្រូវតែច្បាស់ត្រូវតែមានលក្ខណៈផ្លូវការមានវិជ្ជាជីវៈតែសាមញ្ញយ៉ាងមិនដែរ សំតើត្រូវឲ្យបងជួយការតម្រូវគ្រប់ពេល ភាសាអង់គ្លេសនាងមិនអីទេតែការប្រើពាក្យវិជ្ជាជីវៈគឺមិនទាន់ត្រឹមត្រូវ ខ្ញុំខំអានសភើយើងច្រើនដែរ ចូលរៀនវគ្គថ្មីហ៎សាកលវិទ្យាល័យបើកវគ្គសិក្សាបកប្រែដោយវិជ្ជាជីវៈពិសេសសម្រាប់អ្នកធ្វើការខ្ញុំកំពុងរៀនវគ្គខ្ពស់នាងចូលរៀនវគ្គដំបូងទៅ កំណត់ល្អតា រៀនរួចគិតយ៉ាងម៉េចដែរ ល្អណាស់កម្មវិធីសិក្សាជាក់ស្ដែងល្អណាស់ហើយសាស្ត្រាចារ្យបង្រៀនបានល្អទៀត
សាស្ត្រាចារ្យបង្រៀនវគ្គដំបូងការបង្រៀនគឺអូខេ បានត្រឹមតែអូខេទេមើលទៅខ្ញុំត្រូវខំរៀនឲ្យដល់វគ្គកម្រិតខ្ពស់ដូចជាបងដែរហើយ សាស្ត្រាចារ្យបង្រៀនខ្ញុំគាត់ល្អណាស់តែទាស់ចាស់បន្តិចកាន់តែល្អនោះក្នុងសាកលវិទ្យាល័យមានសាស្ត្រាចារ្យថ្មីផ្នែកវិជ្ជាជីវៈគឺសាស្ត្រាចារ្យមានទេពកោសល្យខាងគួនហ្វឹង បងចាប់អារម្មណ៍លើជីវវិទ្យាដែរ ខ្ញុំអត់ចាប់អារម្មណ៍ទេពេលអង្គុយរៀនជាមួយគាត់ខ្ញុំបាត់អបសុខហើយក៏ខ្លាចជាហ្វេនតាំងពីនោះមក ពេលនិយាយពីផាក់សូជុននិងលីមិនហូមើលទៅបងមានក្តីសុខណាស់ម្នាក់នេះតំណងជាសង្ហាដូចជាតួឯកប្រុសក្នុងរឿងសង្សារខ្ញុំជាមនុស្សប្រភេទផ្កាយហើយ គាត់មិនត្រឹមតែរូបរាងសង្ហាទេថែមទាំងទំនើបទៀតឥឡូវនេះខ្ញុំវក់នឹងជីវវិទ្យាហើយហើយគិតទៅស្ដាយណាស់ការនៅរៀនកេងម៉ោងជីវៈមិនអញ្ចឹងបានរួមការងារជាមួយនឹងគាត់បានឬអាចបានធ្វើការស្រាវជ្រាវនៅក្បែរគាត់រាល់ថ្ងៃ និយាយបំភ្លឺថ្នាក់នេះលងនឹងគេដកចិត្តមិនរួចហើយ នាងមិនជឿហ៎ខ្ញុំនាំទៅអង្គុយថ្នាក់រៀនរបស់គាត់ ហាខ្ញុំត្រូវទៅដែរ ឆាប់ទៅតិចអស់កន្លែងល្អអង្គុយ មានសិស្សមករៀនច្រើនមែន សំណាងខ្ញុំរុញឯងឲ្យដើរលឿននៅចិត្តបែបនេះទើបអាចយល់ពីអំណាចនៃការបង្រៀនរបស់គាត់ សម្រាប់សត្វស្លាបមួយចំនួនពេលមេបាចេញទៅរកចំណីបាត់កូនសត្វនៅក្នុងសម្បុកអាណាមួយដែលធំជាងគេនឹងកាយទម្លាក់អាតូចៗចេញពីសម្បុកហើយក៏ស្លាប់បាត់ខូខើណាស់មែនទេតែវិទ្យាសាស្ត្រមិនគិតអញ្ចឹងទេពួកគេយល់ថាវាមានភាពចុះសម្រុងនិងស្រស់ស្អាតបែបអ្នកខ្លាំងនិងទទួលយកបានធនធានច្រើនសត្វនឹងមានការវិវត្តកាន់តែប្រសើរការជ្រើសរើសធម្មជាតិនិងការរស់រានមានជីវិតកូនសត្វដែលធ្លាក់ងាប់អាចយកធ្វើជាចំណីសំណល់ដែលរលួយអាចចិញ្ចឹមផ្កានិងស្មៅការស្លាប់នេះជួយដល់ជីវិតរីកដុះដាលនិងចម្រើនទៅមុខ គាត់ពូកែទីមើលឃើញគាត់សង្ហាហើយនឹង ខ្ញុំយល់ថាការបង្រៀនរបស់គាត់ល្អ ខ្ញុំសង្ឃឹមថាការណែនាំនេះនឹងជំរុញចំណាប់អារម្មណ៍អ្នកគ្រប់គ្នាលើកក្រោយយើងនឹងសិក្សាអំពីទំនាក់ទំនងហ្សែននិងម្ដាយលើកក្រោយជួបគ្នា សាស្ត្រាចារ្យថាងមានរឿងដែលខ្ញុំមិនយល់ខ្ញុំចង់សួរជាឯកជន ឲ្យលេខពួកខ្ញុំអេតសាស្ត្រាចារ្យចូលគ្រប់ទៅ ជំនួយការខ្ញុំនឹងខលទៅតាក់ទង ខ្ញុំអាមួយជាជំនួយការគាត់នេះជំនួយមើលបានខ្ញុំមានសំណួរអីឆាប់ផ្ញើមកខ្ញុំណាខ្ញុំនឹងបាញ់ជូនទៅឲ្យសាស្ត្រាចារ្យ សាស្ត្រាចារ្យថាងខ្ញុំជាអ្នកយកព័ត៌មានមកពីវិទ្យាសាស្ត្រធម្មជាតិហុងកុងខ្ញុំចង់សម្ភាសន៍លោកមានពេលទេ អាចសួរជំនួយការខ្ញុំបាន ខ្ញុំសួរគេរួចហើយតែគេថាការវិភាគលោកសប្តាហ៍នេះពេញហើយនាយកព័ត៌មានខ្ញុំថាសប្តាហ៍នេះត្រូវតែសម្ភាសន៍លោកឲ្យបានដូច្នេះហើយតើលោកអាច ខ្ញុំអាចឆ្លៀតឲ្យនាងខ្ញុំនឹងឲ្យជំនួយការខ្ញុំរៀបចំ ល្អណាស់អរគុណច្រើន មានទាំងសុជីវធម៌មានទាំងចំណេះដឹងនិងចេះពិចារណាសង្ហានណាស់ បងរៀបការរួចហើយប្រយ័ត្នត្រូវប្តីប្រច័ណ្ឌទៅ អញ្ចឹងខ្ញុំនឹងធ្វើឲ្យគាត់ខ្លាចជាអតីតស្វាមី លោកមកក៏ហៅប្រជុំមិនទាន់មិនដឹងថាមានរឿងអីទេជាធម្មតាតែតែមានរឿងធំ យើងចាត់ការក្រុមកម្លាំងពិសេសហើយមានបញ្ហាធំអីទៀតទៅ កុំចិត្តតែស្មានលោកមកគុំទៅ5ទីហេលោកមក លោក លោក មក មក លោកមកជាដំណឹងល្អឬមួយក៏ជាដំណឹងអាក្រក់ទៅ មិនមែនជាដំណឹងល្អមានតែដំណឹងអាក្រក់បំផុតពេលយើងស៊ើបក្តីឃាតកម្មវាគ្មិនខាតធើយើងបានសូមឲ្យខាង Interpol ហុងកុងស្ទាក់ចាប់សារពីអ៊ីនធឺណិតតាមរយៈកុំព្យូទ័រមេពួកគេចាប់បានសារដែលមាន encrypt ខ្លាំងនៅលើ dark web តែពួកគេមិនអាចដោះកូដចេញទេនៅព្រឹកនេះដែរកុំព្យូទ័រមេដោះសារបានមួយចំនួនហើយក្នុងចំណោមនោះអ្នកដែលផ្ញើសារចេញគឺវួយស៊ឺលឹកក្រៅពីនឹងគ្មានអ្នកផ្សេងទេវួយស៊ឺលឹកនាយកដ្ឋានអក្រិតកម្មបច្ចេកវិទ្យាបញ្ជាក់ថាសារមួយចំនួនបានផ្ញើចូលទៅ dark web បន្ទាប់ពីប្រពន្ធគេស្លាប់និងមុនពេលគេកើតឈួត ថាមានខ្លឹមសារបែបណាខ្លះទៅ ពួកគេប្រើបច្ចេកវិទ្យាកម្រិតខ្ពស់បំផុតសូម្បីតែកុំព្យូទ័រមេក៏ដោះកូដបានចំនួនតិចតួចដែរខ្លឹមសារដែលចាប់បានក្នុងសារនៅពេលនេះគឺមានពាក្យសងសឹកវាយប្រហារភេរវកម្មនៅហុងកុងស្ដាប់ទៅមិនជារឿងល្អទេអ្វីដែលគួរឲ្យខ្លាចបំផុតនោះគឺពេលដែលគេផ្ញើសារ
លុយគ្រីបតូដែលគេបានដកមាន 1000 លានឯណោះមិនមែនចំនួនតិចនោះទេតើអ្នកណាជាអ្នកទទួល វួយស៊ឺលឹកចង់សងសឹកហើយដកលុយយ៉ាងច្រើនច្បាស់ជាមានរឿងធ្ងន់ធ្ងរហើយពីមុនខ្ញុំគិតថាកងអង្គរៈហាដកសាហាវជាងពួកស៊ីឈ្នួលសម្លាប់ឥឡូវខ្ញុំគិតថាអ្នកដែលគួរឲ្យខ្លាចគឺវួយស៊ឺលឹក លើកមុនយើងអាចបញ្ឈប់គេបានលើកនេះក៏ដូចគ្នាដែរការិយាល័យសន្តិសុខបានសម្រេចស៊ើបអង្កេតយ៉ាងពេញទំហឹងកុំព្យូទ័រមេនឹងជួយដោះកូដសម្ងាត់ខណៈដែល CIB ចាត់ក្រុមមួយឲ្យប្រមូលព័ត៌មានពីពិធីផ្សេង OCTB នឹងត្រួតពិនិត្យការស៊ើបអង្កេតនេះខ្ញុំចង់បានតម្រុយពីវួយស៊ឺលឹក លើកចុងក្រោយគ្រូពេទ្យនិយាយថាខួរក្បាលរបស់គេមិនអាចត្រឡប់មកដោយដើមនោះទេថែមទាំងមានបញ្ហាផ្លូវចិត្តធ្ងន់ធ្ងរតើបានតម្រុយបែបណាបានទៅ ខ្ញុំនឹងសូមឲ្យអ្នកជំនាញចិត្តសាស្ត្រមកពីក្រមសេវាកម្មផ្លូវចិត្តមកជួយពួកគេគឺជាអ្នកជំនាញគួរតែអាចធ្វើបានវួយស៊ឺលឹកដកលុយច្រើនណាស់រឿងនេះមិនសាមញ្ញទេគួរតែធ្ងន់ធ្ងរជាងរឿងក្តីចាប់ខ្លាទៅទៀត សួស្តីពួកយើងមកពីក្រុមសេវាផ្លូវចិត្តរបស់ប៉ូលីសខ្ញុំពលបានម៉ាយីងស៊ឺនេះដុកទ័រកូនអ្នកជំនាញចិត្តសាស្ត្រពួកយើងមកជួបវួយស៊ឺលឹក អូខេសូមជួយតាមនេះ វួយស៊ឺលឹកមានមិត្តភក្តិមកលេងហ៎មិត្តខ្ញុំ Hi សួស្តីលោកវួយស៊ឺលឹកខ្ញុំដុកទ័រគូអ្នកជំនាញចិត្តសាស្ត្រនេះជាពលបាលម៉ាយីងស៊ឺនៃក្រុមសេវាផ្លូវចិត្តរបស់ប៉ូលីស អាចស្លាប់ជាមួយប្រពន្ធឯងមិនចាំបាច់ត្រូវឃ្លាពីគ្នាដឹងទេថាយើងខានជួបប្រពន្ធយើងយូរប៉ុណ្ណាហើយនាងចង់ឲ្យយើងសម្លាប់ពួកឯងក៏ឡងមកឲ្យយើងអត់ធ្មត់ឆ្អែតឆ្អន់ហើយគួរឲ្យរំជួលចិត្តណាស់ លោកនៅចាំខ្ញុំមែនទេ ទេមិនមែនទេទេ តោះយើងទៅលេងហ្គេមល្អមុននឹងពួកយើងលេងតើអាចប្រាប់បានទេថាពួកយើងនៅកន្លែងណានេះគឺកន្លែងនេះគឺអីជាកន្លែងណាទីនេះគឺឥឡូវខ្ញុំឲ្យ3ពាក្យបន្ទាប់ពីស្ដាប់រួចលោកត្រូវនិយាយតាមខ្ញុំយើលីប្រពន្ធសម្លាញ់គ្រួសារយើលីប្រពន្ធសម្លាញ់យើលីគ្រួសារយើលីនៅចាំថាយើលីជានរណាដែរទេយើលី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 បានហើយយើលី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 បានហើយបើទេមិនចាំបាច់គិតទេគិតចេះចុះខ្ញុំឲ្យប៊ិចនឹងกระดาษឲ្យលោកសរសេរឲ្យខ្ញុំ100 ដក 7សរសេរចម្លើយមករួចដកនឹង7ដកចំនួន10ដងនេះជាចំនួន100គុណនឹង7
ចំនួន10ដងមែនទេខ្ញុំបានធ្វើតេស្តផ្លូវចិត្តកម្រិតស្រាលទៅលើ Voicula ការធ្វើតេស្តនេះជាវិធីដែលយកគេទៅប្រើដើម្បីវាស់ទំហំខូចខាតសតិស្មារតីធម្មតាគេប្រើកំណត់ជំងឺវង្វេង តើលទ្ធផលយ៉ាងម៉េចដែរ បន្ទុករបស់គេតិចជាង18គេបរាជ័យស្មារតីតម្រង់ទិសជាពិសេសគឺការចងចាំ បានន័យថាអ្វីដែលកើនឡើងចំពោះគេមិនចាំទេ ហើយចុះផ្នែកផ្សេងទៀត សមត្ថភាពបញ្ចេញមតិគេមិនល្អទេគេរស់ក្នុងពិភពលោករបស់ខ្លួនតែសមត្ថភាពកុំព្យូទ័រនិងការគូខុសឆ្ងាយពីមនុស្សធម្មតា ដុកទ័រគូថាមានវិធីផ្សេងអាចរកតម្រុយពីគេបានទេ មិនមែនជាអ្នកជំនាញថ្មីឬមួយក៏ថ្នាំល្អទេ បានន័យថាគ្មានហើយមើលទៅយើងមិនអាចសួរនាំវួយស៊ឺលឹកដើម្បីដោះកូដសារទាំងនោះបានទេត្បិតបុគ្គលិកលក្ខណៈគេខ្លាំងតែការស្លាប់ប្រពន្ធវាយប្រហារផ្លូវចិត្តគេបញ្ចេញសារជាប់កូដនិងដកលុយគ្រីបតូយ៉ាងច្រើនច្បាស់ជាមានផែនការអីហើយ 那套路被我解鎖，逆轉的連場推敲與錯摸，像盡頭又折返當初。迷惑過，謎題會逐條道破，逆襲開始了，沒法可以停住我。沒困咗思想飛出天際再激墮，為了想清楚，尋真相在何？圍牆會突然撞破，從前那套路被我解鎖。逆轉的連場推敲與錯摸，像盡頭再折返當初。迷惑過，謎題會逐條道破，逆襲開始了，沒法可以停住我。沒困咗思想飛出天際再激盪，